ចេញក្បាលវីដេអូមកគឺឃើញថាគូសវាសគូសវាសយកតែម្ដងមួយរយៈនេះមិនសូវបានចេញវីដេអូជាងរទេដោយសារតែរវល់រៀងខ្លួនអញ្ចឹងហើយសម្រាប់មួយគ្រឿងនេះដែរគឺជាទូកស្លាបមាន់នោះទេ ហើយក៏នឹងចេញប្រយុទ្ធនៅថ្ងៃនេះផងដែរសម្រាប់លទ្ធផលគឺខ្ញុំមិនដឹងថាមិនម៉ាទេចាំមើលម្ចាស់ទូកគាត់ប្រាប់សិនហើយមួយគ្រឿងនេះផងដែរគឺមានឈ្មោះថាសវណ្ណបេកាដែលឡើងគំនូតលេងហ្នឹងប៉ុន្តែគឺឡើងប្រហែលជាមិនទាន់ទេសម្រាប់វីដេអូនេះគឺវីដេអូខ្ញុំថតទុកកាលពីម្សិលមួយថ្ងៃដូចដែលពុកម៉ែបងប្អូនបានឃើញអញ្ចឹងគឺទូកនេះវែងមែនតើអាចចូល3 4ម៉ែត្រទេតាមមើលចូល5ម៉ែត្រទេតាមមើលទូកនេះ5ម៉ែត្រអាចចូល5ម៉ែត្រសម្រាប់មួយគ្រឿងនេះដំបូងឡើយគឺមហាសាយហើយក៏បានកែសម្រួលមកជាទូកគុណម៉ែគុណម៉ែមានជ័យបារមីសន្តោសហ្នឹងហើយសម្រាប់ពេលបច្ចុប្បន្នក៏បានកែសម្រួលទាំងរំពែទាំងអីហ្នឹងមកជាសវណ្ណបេកាវិញតែម្ដងគឺម្ចាស់ទូកគឺគាត់កែយករៀងតាមទូកងសវណ្ណបេកាហើយសម្រាប់ការគងគំនូគាត់ហ្នឹងគឺមានដល់ទៅ3ទូកឯណោះនៅក្នុងការយកទៅលេងមានសៀសែនជ័យមួយទៀតចាំខ្ញុំនឹងចេញនៅវីដេអូក្រោយប៉ុន្តែសៀសែនជ័យនេះគឺអត់ចេញចំពេលគាត់គូទេគឺខ្ញុំថតពេលគាត់គូហើយបានខ្លះចឹងណានិយាយទៅកនូដែលត្រូវយកទៅលេងទូកដែលត្រូវយកទៅលេងហ្នឹងគឺឡើងអត់ទាន់ហើយទេគ្រាន់តែថាបានអាចបាន70 80%ណាហើយសម្រាប់មួយគ្រឿងនេះប្រហែលជាចូល60%ហើយដើម្បីយកទៅលេងអញ្ចឹងណាហើយសម្រាប់ការប្រកួតហ្នឹងគឺនៅខាងកំពង់ចាមខាងអ្នកប្រេចលាវខាងសែនសំណោះហ្នឹងគឺគេមានរៀបចំកម្មវិធីប្រកួតទូកស្លាបមាន់រៀងច្រើនទូកមែនតើអ្នកចូលរួមសិតតែទូកល្បីៗហើយមកពីខាងពុកខ្លីខាងទីស្វាយខាងគៀនស្វាយខាងប្រទេសដែកខាងអីច្រើនមានអ្នកប្រទេសមានជ័យមកទៀតពុកម៉ែបងប្អូនអរគុណប៉ុន្តែសម្រាប់វីដេអូអីគឺខ្ញុំមិនបានទៅចូលរួមថតទេចាំមើលបើសិនជាមានគ្នាខ្ញុំគាត់សែនឲ្យខ្ញុំនឹងយកមកបង្ហោះអញ្ចឹងវីដេអូក៏មានតែប៉ុណ្្នេះទេសម្រាប់ពុកម៉ែបងប្អូនណាដែលមិនទាន់ចុច Subscribe ឯអាចចុច Subscribe Channel របស់ខ្ញុំម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីថ្មីតាក់ទងជាមួយទូកងឬក៏ទូកស្លាបមាន់អីបន្ថែមហើយសម្រាប់ពុកម៉ែបងប្អូនណាដែលចង់ឲ្យខ្ញុំផុសវីដេអូឯអាចផ្ញើវីដេអូមកតាម Telegram ខ្ញុំមកដែលខ្ញុំដាក់ link នៅក្នុង page កូនទូកខ្ញុំផ្ទាល់តែម្ដងនៅក្នុង Facebook page ណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយហ៎អីទេទេសាបាន។